កសិករនៅខេត្តប៉ៃលិនចាប់ផ្ដើមប្រមូលផលស្រូវវស្សាលើកទី1ខណៈតម្លៃមានទីផ្សារខ្ពស់បើប្រៀបធៀបនឹងឆ្នាំមុនលោកសាយសុផាតប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តប៉ៃលិនបានចុះពិនិត្យការប្រមូលផលស្រូវវស្សាលើកទី1របស់កសិករនៅភូមិភ្នំកុយស្រុកសាលាក្រៅខេត្តប៉ៃលិនលើផ្ទៃដីដែលអនុវត្តបានប្រមាណជាង 7,000 ហិកតានៅទូទាំងខេត្តប៉ៃលិនរហូតដល់ពេលនេះកសិករកំពុងប្រមូលផលស្រូវជាបណ្ដាបណ្ដាហើយគិតរហូតមកដល់ពេលនេះផ្ទៃដីប្រមូលផលពី190ហិកតាទៅ200ហិកតាហើយជាការកត់សម្គាល់ឃើញថាទិន្នផលស្រូវមានការកើនឡើងទោះជាមានការរំខានពីសំណាក់សត្វល្អិតខ្លះក៏ដោយហើយនេះជាការយកចិត្តទុកដាក់ពីអង្គភាពជំនាញនិងអ្នកពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ប្រជាកសិករម្នាក់រស់នៅភូមិភ្នំកុយលោកស្រីអ៊ូសំនៀងបានឲ្យដឹងថាថ្ងៃនេះគាត់ចាប់ផ្ដើមដាក់ម៉ាស៊ីនច្រូតស្រូវក្នុងស្រែរបស់គាត់ហើយឈ្មួញបានមកទិញផ្ទាល់តែម្ដងដោយលក់បានតម្លៃ1300រៀលក្នុង1គីឡូក្រាមតម្លៃនេះល្អខ្លាំងបើធៀបនឹងឆ្នាំមុនគឺ800រៀលក្នុង1គីឡូក្រាមលោកស្រីបានសំណូមពរដល់ភាគីពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់សូមមេត្តារក្សាតម្លៃនេះដើម្បីជាការលើកទឹកចិត្តដល់ប្រជាកសិករធ្វើស្រែនៅឆ្នាំក្រោយទៀត